الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاتهជាគោលដៅអំណរគុណចំពោះអល់ឡោះជាម្ចាស់សាឡាវ៉ាត់និងសាឡាមលើនប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសាឡាមចុះថ្ងៃនេះយើងបន្តមេរៀនរបស់យើងតពីម្សិលមិញទៅទៀតគឺតកតងនឹងការមានអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលអ្នកនាំសាររបស់អល់ឡោះជាម្ចាស់សម្រាប់យើងដល់ត្រង់ចំណុចថាយើងមានជំនឿថាក្នុងចំណោមបណ្ដាណាប៊ីនិងរ៉ាសូលទាំងអស់នោះមានកម្រិតឬក៏មានឋានៈស័កឬក៏នៅក្នុងភាសាអារ៉ាប់ហៅថាមានដរាយ៉ាត់មិនស្មើគ្នាទេមានដរាយ៉ាត់មិនស្មើគ្នាទេមានអ្នកដែលល្អបំផុតល្អបន្តបន្តចឹងមកដូចដែលយើងទាំងអស់គ្នាចឹងដែរយើងទាំងអស់គ្នាអ្នកដែលមានអ៊ីម៉ានមិនមែនបានន័យថាសុទ្ធតែអ្នកដែលមានអ៊ីម៉ានសុទ្ធតែមានកម្រិតស្មើគ្នានៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានោះទេគឺមានកម្រិតខុសៗគ្នាមានកម្រិតខុសៗគ្នាអញ្ចឹងបណ្ដាណាប៊ីទាំងអស់ក៏ដូចគ្នាដែរគឺពួកគាត់មានឋានៈស័កមិនស្មើគ្នាទេមានឋានៈមិនស្មើគ្នាទេដូចអ្វីដែលអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរកូរអានថាទិលកររូស៊ូលហ្វាដលណាបាដហុំអាឡាបាដមិនហុំមានកាឡាមអល់ឡោះវ៉ារ្វ៉ាបាដហុំដរ៉ាជាតមានន័យថាបណ្ដាអ្នកនាំសារទាំងនោះយើងបានលើកដំកើងពួកគេឲ្យប្រសើរជាងគ្នាបានន័យថាអល់ឡោះលើកដំកើងមិនដូចគ្នាទេក្នុងចំណោមពួកគេមានខ្លះអល់ឡោះបានមានបន្ទូលជាមួយពួកគេដោយផ្ទាល់បានន័យក្នុងចំណោមបណ្ដាណាប៊ីនិងរ៉ាសូលហ្នឹងមានអ្នកខ្លះអល់ឡោះសុបានតាឡាបានមានបន្ទូលឬក៏និយាយដោយផ្ទាល់មួយគាត់ដោយមិនមានអ្នកនាំសារទេដោយមិនមានអ្នកនាំសារទេដូចអ្វីដែលកើតឡើងចំពោះណាប៊ីមូសាអាឡៃហ៊ីសសាឡាមដូច្នេះក្នុងការមានអ៊ីម៉ានជាលក្ខណៈទូទៅគឺចាំបាច់ត្រូវមានជំនឿចំពោះអវ័យដែលបានរៀបរាប់មកខាងលើនេះនិងមានជំនឿចំពោះអវ័យដែលមានបញ្ជាក់ប្រាប់ក្នុងគម្ពីរកូរអាននិងនៅក្នុងសុណាដែលបញ្ជាក់អំពីបណ្ដាណាប៊ីជាលក្ខណៈនឹងបណ្ដារ៉ាសូលជាលក្ខណៈទូទៅជាលក្ខណៈទូទៅចំពោះអវ័យដែលយើងរៀបរាប់ពីម្សិលមិញរហូតមកដល់ថ្ងៃនេះគឺជាការមានអ៊ីម៉ានជាលក្ខណៈទូទៅបើមានអ៊ីម៉ានជាលក្ខណៈសង្ខេបមានអ៊ីម៉ានជាលក្ខណៈសង្ខេបបាននេះគឺជាកម្រិតតូចបំផុតតិចបំផុតឬក៏កម្រិតទាបបំផុតសម្រាប់យើងជាអ្នកដែលមានអ៊ីម៉ានតេតោនឹងអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលតេតោនឹងអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលប្រសិនបើយើងមានអ៊ីម៉ានតិចជាងនេះបានតែយើងមិនបានដឹងលម្អិតដល់ដូចដែលយើងបានរៀបរាប់ហើយទេបានតែអ៊ីម៉ានរបស់យើងនឹងមិនទាន់គ្រប់លក្ខណៈទេដែលយើងថាមានអ៊ីម៉ានជាមួយនឹងរ៉ាសូលប៉ុន្តែយើងអាចបានជឿតាមអ្វីដែលយើងរៀបរាប់មកនោះគឺអត់តន់គ្រប់លក្ខណៈទេអ៊ីម៉ានរបស់យើងនេះគេថាអ៊ីម៉ានជាលក្ខណៈទូទៅឬក៏ជាកម្រិតដែលតិចបំផុតទាបបំផុតហើយចំណែកការមានអ៊ីម៉ានជាលក្ខណៈលម្អិតបានមានអ៊ីម៉ានជាលក្ខណៈលម្អិតបានន័យថាវាមានលក្ខណៈពឹសស្ដាជាងអ្វីដែលយើងរៀបរាប់ពីម្សិលមិញលក្ខណៈពឹសស្ដាជាងវាវែងឆ្ងាយជាងវាលម្អិតជាងតែណាវាលម្អិតជាងដែលនេះនៅពេលដែលយើងមានអ៊ីម៉ានដល់កម្រិតលម្អិតជាងនេះបានន័យថាអ៊ីម៉ានរបស់យើងកាន់តែឡើងខ្លាំងជាងមុនដល់កម្រិតលើពីកម្រិតវគ្គមុនលើពីកម្រិតមុនគឺយើងមានអ៊ីម៉ានថា
មានជំនឿចំពោះអ្នកដែលអល់ឡោះបានបញ្ជាក់ប្រាប់ឈ្មោះរបស់ពួកគាត់នៅក្នុងគម្ពីរអាកុរអាននិងនប៊ីសុលសាឡាមបានបញ្ជាក់ប្រាប់នៅក្នុងសុណាហ៍របស់លោកអញ្ចឹងយើងមានអ៊ីម៉ានបន្ថែមពីលើនោះទៀតគឺយើងមានអ៊ីម៉ានចំពោះបណ្ដាឈ្មោះដែលអល់ឡោះបានប្រាប់ក្នុងកុរអានដែលនប៊ីយើងសុលសាឡាមលោកបានប្រាប់នៅក្នុងសុណាហ៍អនប៊ីនេះឈ្មោះនេះនប៊ីនេះឈ្មោះនេះឈ្មោះនេះអញ្ចឹងទៅបើកាមានជំនឿជាលក្ខណៈលម្អិតទៅតាមអ្វីដែលបានបញ្ជាក់នៅក្នុងភ័ស្តុតាងទាំងនោះហើយនឹងប្រវត្តិរបស់ពួកគាត់និយាយជាលក្ខណៈលម្អិតពីមួយទៅមួយពីមួយទៅមួយទាំងអស់នោះគឺស្ថិតនៅក្នុងអ៊ីម៉ានជាលក្ខណៈពឹសដាឬក៏ជាលក្ខណៈលម្អិតនៅក្នុងភ័ស្តុតាងទាំងនោះដូចជាឈ្មោះរបស់ពួកគាត់ដំណឹងផ្សេងផ្សេងរបស់ពួកគាត់ទឹកឈ្មោះទៅមកដំណឹងឬក៏ហៅជីវៈប្រវត្តិរបស់ពួកគាត់ដូចដែលយើងរៀនអំពីនប៊ីមូសារៀនអំពីនប៊ីអ៊ីប្រាហ៊ីមហើយនឹងនប៊ីផ្សេងផ្សេងទៀតដែលអល់ឡោះបានប្រាប់នៅក្នុងគម្ពីរកូរ៉ានហើយនឹងនប៊ីសុលសាមលោកបានប្រាប់បន្ថែមនៅក្នុងសុណាហ៍ឧត្តមភាពរបស់ពួកគាត់ទៅក្នុងហ្វាឌីឡាត់ពួកគាត់ល្អយ៉ាងម៉េចល្អយ៉ាងម៉េចល្អយ៉ាងម៉េចនឹងវីរភាពរបស់ពួកគាត់វីរភាពអានិភាពអស្ចារ្យរបស់ពួកគាត់ភាពដែលខ្លាំងពូកែរបស់ពួកគាត់ព្រមទាំងលក្ខណៈពិសេសផ្សេងផ្សេងទៀតរបស់ពួកគាត់នឹងលក្ខណៈផ្សេងផ្សេងទៀតដូចជាពិសេសទៅនឹងមុជីសាត់របស់ពួកគាត់ទៅតាមមុជីសាត់របស់ពួកគាត់បណ្ដារ៉ាសូលនិងណាប៊ីដែលបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអាល់កូរ៉ាននោះមានចំនួន25រូបគេដូចយើងបានដឹងហើយទាំងណាប៊ីនិងរ៉ាសូលដែលបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានគឺមាន25រូបចំនួន18រូបត្រូវបានបញ្ជាក់នៅក្នុងបន្ទូលរបស់អល់ឡោះដោយតែមានដូចខាងក្រោមណាប៊ីអល់ឡោះសុបានតាឡាបានមានបន្ទូលថាវតិលកហុជតនាអាតៃណាហាអ៊ីប្រាហ៊ីមអាឡាកោមីអ៊ីប្រាហ៊ីមណារ្វៅដរជាតិមិនណាឆាអ៊ីនរ៉ាប់បកហាគីមអាលីមវវហាប់ណាលហូអ៊ីសហាកវយ៉ាកូបវគុលលាន់ហដៃណាវនូហានហដៃណាមិនកាប់លវមិនវរីយាទីដាវូតវសុលៃម៉ានវអាយូបវយូសុហ្វវមូសាវហារូនដាប់ហារូនوكذلك نجزي المحسنين وزكريا ويحيى وعيسى وإلياس وكل من الصالحين وإسماعيل واليسع ويونس ولوطا وكل فضلنا على العالمين كنا كنا آيات ده صوت ربع مني موي بي باي بون آيات ده صوت ربع مني الله بان رب جمعون دب ربع روب الله بان رب جمعون دب ربع روبដែលក្នុងមានអ្នកណាខ្លះអ៊ីប្រាហ៊ីមអ៊ីសហាកកូនរបស់អ៊ីប្រាហ៊ីមមានអ៊ីសហាកកូនអ៊ីសហាកយ៉ាកូបតាមនោះដាវូតសុលៃម៉ានអាយូបយូសុហ្វមូសាហារូនហ្សាការីយ៉ាយ៉ាហ្យាអ៊ីសាអ៊ីលយ៉ាសអ៊ីស្ម៉ាអ៊ីលអ៊ីលយ៉ាសាយូនុសនិងលូតនិងណាប៊ីលូតទាំងអស់18រូប18រូបប៉ុន្តែអល់ឡោះស្មាតាឡាបានរៀបរាប់នៅក្នុងអាយ៉ាតនេះមិនមែនរៀបរាប់តាមលំដាប់លំដោយដែលពេលវេលាទេអត់បានរៀបរាប់តាមលំដាប់លំដោយទេតែណាអញ្ចឹងនៅក្នុងអាយ៉ាតកូរ៉ានអល់ឡោះមិនបានរៀបរាប់តាមលំដាប់លំដោយរ៉ាសូលទី1អ្នកណាទី2អ្នកណាបន្តបន្តគ្នាមកអត់មានអញ្ចឹងទេអត់មានអញ្ចឹងទេអញ្ចឹងយើងប្រែមកមានន័យថានោះជាភ័ស្តុតាងរបស់យើងដែលយើងបានផ្ដល់វាទៅឲ្យអ៊ីប្រាហ៊ីមសម្រាប់ធ្វើជាភ័ស្តុតាងទៅលើក្រុមរបស់ពួកគេយើងនឹងលើកឋានៈជាច្រើនចំពោះអ្នកណាដែលយើងមានចេតនាពិតប្រាកដណាស់ម្ចាស់របស់អ្នកមហាកតិបណ្ឌិតមហាដឹងយើងបានប្រទានអ៊ីសហាកជ
ាកូនកូនបានអីគេកូនរបស់អ៊ីប្រាហ៊ីមតោះមកយ៉ាកូបជាចៅចៅរបស់នាប៊ីអ៊ីប្រាហ៊ីមដល់គេបែរគឺដល់នាប៊ីអ៊ីប្រាហ៊ីមយើងបានចង្អុលបង្ហាញពួកគេទាំងពីរនៅមាគាដល់ត្រឹមត្រូវហើយនោះយើងក៏បានចង្អុលបង្ហាញពីមុនផងដែរព្រមទាំងកូនចៅរបស់គេដូចជាដាវូតសូឡៃម៉ានអាយូបយូស៊ុបមូសានិងហារូនដូច្នេះដែរយើងបានប្រទានឲ្យបណ្ដាអ្នកដែលសាងអំពើល្អហើយយើងក៏បានប្រទានឲ្យហ្សាការីយ៉ាយ៉ាហ្យាអ៊ីសានិងអ៊ីលយ៉ាសអ្នកទាំងនោះស្ថិតក្នុងចំណោមអ្នកដែលសាងអំពើល្អត្រឹមត្រូវរីឯអ៊ីស្ម៉ាអ៊ីលអ៊ីលយ៉ាសយូនុសនិងលូតយើងបានលើកតម្កើងអ្នកទាំងនេះឲ្យខ្ពង់ខ្ពស់ជាងគេនៅលើពិភពលោកទាំងមូលនាសម័យនោះអញ្ចឹងបានន័យថាអ្នកទាំងអស់ហ្នឹងគឺសត្វតែអ្នកដែលអល់ឡោះលើកតម្កើងឲ្យខ្លាយទៅជាណាប៊ីនិងខ្លាយទៅជារ៉ាសូលហើយអ្នកផ្សេងទៀតត្រូវបានបញ្ជាក់នៅកន្លែងផ្សេងផ្សេងគ្នានៅក្នុងកូរ៉ានអញ្ចឹងដូចយើងធ្លាប់និយាយកាលពីថ្ងៃមុនថាដោយសារតែការឲ្យនិយមន័យមិនដូចគ្នាតេតោនឹងណាប៊ីតេតោនឹងរ៉ាសូលធ្វើឲ្យមានការខ្វែងយោបល់គ្នាថាណាប៊ីឬក៏រ៉ាសូលដែលអល់ឡោះបានប្រាប់នៅក្នុងកូរ៉ាននោះមានប្រមាណអ្នកខ្លះថា25អ្នកខ្លះថា24អ្នកខ្លះថា23ប៉ុន្តែដែលត្រឹមត្រូវយើងនិយាយថាទាំងណាប៊ីនិងរ៉ាសូលដូចយើងនិយាយមិញណាទាំងណាប៊ីនិងរ៉ាសូលដែលអល់ឡោះបានប្រាប់នៅក្នុងកូរ៉ានមានចំនួន25រូបមានចំនួន25រូបហើយ18រូបគឺនៅក្នុងអាយត៍ដែលយើងសូត្របាញ់មិញ18រូបនៅក្នុងអាយត៍ដែលយើងសូត្របាញ់មិញអញ្ចឹងនៅសល់7រូបទៀតអញ្ចឹងហ៎សល់7រូបទៀតហើយអ្នកផ្សេងទៀតត្រូវបានបញ្ជាក់នៅកន្លែងផ្សេងផ្សេងគ្នានៅក្នុងកូរ៉ានបានន័យថាអល់ឡោះអត់មានប្រអប់បានប្រាប់តែមួយអាយត៍ហ្នឹងទាំងអស់ទេបើប្រាប់នៅខាងណាមួយខាងណាមួយខាងណាមួយគេប្រាប់នៅក្នុងអាយត៍នៅក្នុងសរោះផ្សេងផ្សេងគ្នាក្នុងអាយត៍នឹងសរោះផ្សេងផ្សេងគ្នាដូចតែអល់ឡោះសម្ដែងបានបញ្ជាក់ប្រាប់ក្នុងសរោះអល់អារ៉ូហ្វអាយត៍ទី65ថាវ៉ៃឡាអាដិនអខហុំហ៊ូដាជឿណាប៊ីហូតហើយមានន័យថាហើយយើងបានបញ្ជូនហ៊ូតទៅកាន់កុលសម្ព័ន្ធអាតជិះកុលសម្ព័ន្ធរបស់ណាប៊ីហូតឈ្មោះថាក្រុមអាតក្រុមអាតដែលជាបងប្អូនរបស់ពួកគេបានន័យថាគឺជាក្រុមគ្រួសាររបស់ពួកគេហ្នឹងតាមទីនៅក្នុងអាយត់សូរ៉ាអារ៉ូហ្វដូចគ្នាដែរអាយត់ទី73អល់ឡោះបានមានបន្ទូលថាវ៉ៃឡាសាមូដអខហុំសាលិះសាលិហានជិះណាប៊ីសាលិះណាប៊ីសាលិះមានន័យថាយើងបានបញ្ជូនសាលេះទៅកាន់ក្រុមកុលសម្ព័ន្ធសាមូតតែជាបងប្អូនរបស់ពួកគេបានន័យថាក្រុមរបស់ណាប៊ីសាលេះមានឈ្មោះថាសាមូតដូចក្រុមរបស់ណាប៊ីមូសាមានឈ្មោះថាអ៊ីស្រាអែលអញ្ចឹងឃើញទេអញ្ចឹងក្រុមរបស់អ៊ូម៉ាត់របស់ណាប៊ីសាលេះមានឈ្មោះថាសាមូតអាយ៉ាត់មួយទៀតនៅក្នុងសូរ៉ាអារ៉ូហ្វដូចគ្នាដែរអាយ៉ាត់ទី85អល់ឡោះបានមានបន្ទូលថាវ៉ៃឡាមាត់យ៉ានអខាហុំឈូអៃបានមានន័យថាហើយយើងបានបញ្ជូនឈូអៃបគឺណាប៊ីឈូអៃបទៅកាន់កុលសម្ព័ន្ធនៃតំបន់មាត់យ៉ាននៅក្នុងតំបន់មួយតំបន់មាត់យ៉ានមាត់យ៉ានគឺជាតំបន់ដែលណាប៊ីមូសានៅពេលដែលគាត់ភៀសខ្លួនគេចេញពីហ្វីរ៉ាអូនទៅហ្នឹងគាត់ទៅស្នាក់នៅហ្នឹងឯងគាត់ទៅស្នាក់នៅហ្នឹងតែគាត់យកប្រពន្ធនៅហ្នឹងនៅក្នុងសរោះមួយនៅក្នុងអាយត់មួយផ្សេងទៀតនៅក្នុងសរោះអាលីអ៊ីមរ៉ានអាយត់ទី33អល់ឡោះមានបន្ទូលថាអ៊ីនណាឡោះស្តហ្វាអាដាមវ៉ានូហានក្នុងនេះស្រាប់ណាប៊ីអាដាមបានន័យថាពិតប្រាកដណាស់អល់ឡោះបានជ្រើសរើសអាដាមនឹងនោះបានជ្រើសរើសយកធ្វើជារ៉ាសូលជ្រើសរើសយកធ្វើជាណាប៊ីនឹងជារ៉ាសូល
អត់បានបញ្ជាក់ប្រាប់នៅក្នុងស្រុកអលអាំប៊ីយ៉ាអាយ៉ាទី85ថាវ៉ៃស្មាអ៊ីលវ៉ៃឌ្រីសវ៉ាហ្សលគីហ្វលគុលុមមីនស៊ាប៊ីរីនមានន័យថាចូលអ្នកចងចាំអំពីរឿងអ៊ីស្ម៉ាអ៊ីលអ៊ីឌ្រីសនិងហ្សលគីហ្វលីគេទាំងអស់គឺស្ថិតក្នុងចំណោមអ្នកដែលអត់ធ្មត់ក្នុងចំណោមអ្នកដែលសប្បាយហើយនៅក្នុងអាយ៉ាសូរ៉ាតុលហ្វាត់អាយ៉ាទី29អល់ឡោះបានមានបន្ទូលថាមូហាំម៉ាឌុររ៉ាស៊ូលុលឡោះគឺនប៊ីយើងមូហាំម៉ាត់សាឡាឡោះអាឡៃសាឡាមអោះអាដាមរ៉ាសូលអាដាមដែលចឹងបានយើងនិយាយថាជានប៊ីនិងជារ៉ាសូលចំនួន25មានការខ្វែងយោបល់គ្នាថាតើអាដាមជានប៊ីឬក៏ជារ៉ាសូលមានការខ្វែងយោបល់គ្នាចឹងនិយាយថាយើងអត់ចង់និយាយអំពីការខ្វែងយោបល់គ្នារវាងអ៊ុលាម៉ាចឹងបានយើងនិយាយថាដោយសារការខ្វែងយោបល់គ្នាហ្នឹងមានអ្នកថារាប់24នេះរាប់25ប៉ុន្តែយើងរាប់25ទាំងណាប៊ីនិងរ៉ាសូល25ទាំងណាប៊ីនិងរ៉ាសូលនៅការខ្វែងយោបល់គ្នាប៉ុន្តែដែលត្រឹមត្រូវដែលយោងទៅលើផុសតាងច្បាស់គឺណាប៊ីនោះគឺជារ៉ាសូលមុនគេចឹងណាប៊ីអាដាមមិនមែនជារ៉ាសូលទេប៉ុន្តែដូចយើងបញ្ជាក់មិនចឹងថាវាមានការខ្វែងយោបល់គ្នាហើយបើយោងតាមដាលីលច្បាស់ដាលីលដែលត្រឹមត្រូវគឺណាប៊ីនោះគឺជារ៉ាសូលមុនគេនៅពីនោះគឺជារ៉ាសូលមុនគេមូហាំម៉ាឌុរ៉ាស៊ូលុលឡោះវ៉ាល់ឡាឌីនម៉ាអ៊ូអាឈិតដាអ៊ូអាឡាលគូហ្វាររូហាម៉ាអ៊ូបៃណាហុមមានន័យថាមូហាំម៉ាត់ជាអ្នកនាំសាររបស់អល់ឡោះហើយបណ្ដាអ្នកដែលនៅជាមួយគេគឺមានភាពតឹងរ៉ឹងចំពោះពួកដែលប្រឆាំងហើយមានក្តីមេត្តាករណារវាងពួកគេគឺជាអ្នកដែលមានជំនឿអញ្ចឹង18អ្នកអល់ឡោះបានបញ្ជាក់ប្រាប់មកក្នុងអាយ៉ាតមុនតមក7អ្នកទៀតមាននប៊ីហូតនប៊ីសាលេះនប៊ីឈូអេបនប៊ីអាដាមនប៊ីអ៊ីឌ្រីសនប៊ីហ្សលគីហ្វលីហើយនឹងនប៊ីយើងមូហាំម៉ាត់សាឡាឡោះអាឡៃហ្សាឡាមនៅអាយ៉ាតមួយមួយផ្សេងផ្សេងគ្នាដូចយើងរៀបរាប់មិញចឹងសរុបទាំងអស់25រូបសរុបទាំងអស់25រូបទាំងនប៊ីនិងរ៉ាសូលទាំងនប៊ីនិងរ៉ាសូលដូច្នេះជាការចាំបាច់បានឯវ៉ាយ៉ាប់លើយើងនឹងត្រូវមានជំនឿត្រូវមានអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលនិងបណ្ដាណាប៊ីទាំងអស់នេះដោយជំនឿលំអិតដោយជំនឿឈ្មោះរបស់គាត់អីចឹងទៅនឹងត្រូវទទួលស្គាល់ភាពជាណាប៊ីបានឯទទួលស្គាល់ថាគាត់គឺជាណាប៊ីនិងភាពជារ៉ាសូលរបស់ពួកគាត់នឹងទទួលស្គាល់ថាពួកគាត់ជារ៉ាសូលយើងរៀបរាប់មកមិញហ្នឹងឃើញទេដោយស្របទៅតាមអ្វីដែលអល់ឡោះបានបញ្ជាក់ប្រាប់និងរ៉ាសូលរបស់ទ្រង់បានបញ្ជាក់អំពីពួកគាត់បារីថាយើងជឿជាមួយនឹងណាប៊ីនិងរ៉ាសូលទាំង25រូបនេះយើងជឿដោយអ្វីដែលអល់ឡោះបានប្រាប់នៅក្នុងកូរអាននិងណាប៊ីសុលឡាហ៍សាឡាមបានប្រាប់នៅក្នុងសុនណាហ៍នេះជាគោលការណ៍របស់យើងច្បាស់លាស់យើងមិនអាចជឿឬក៏និយាយអ្វីមួយដោយមិនមានភស្តុតាងនៅលើកូរអាននិងនៅក្នុងសុនណាហ៍ឬក៏ដោយតែយើងអះអាងថាអាកាលយើងមិនអាចទទួលបានទេហើយយើងហ៊ានបដិសេធអាយ៉ាតកូរ៉ានឬក៏បដិសេធសុណារបស់ណាប៊ីសឡ្លាហ៍នោះគឺជារឿងដែលមិនត្រឹមត្រូវគឺរឿងដែលមិនត្រឹមតែមិនត្រឹមត្រូវបើតែខុសតែម្ដងគឺជារឿងដែលវង្វេងហើយការវង្វេងនេះមានកម្រិតមិនដូចគ្នាទេការវង្វេងពីមាគាដែលត្រឹមត្រូវពីផ្លូវដែលពិតនេះវាមិនខុសគ្នាទេអ្នកខ្លះក៏វង្វេងឆ្ងាយអញ្ចឹងទៅអ្នកខ្លះក៏នៅចិត្តអ្នកខ្លះក៏នៅក្បែរក្បែរនឹងអញ្ចឹងទៅមានអ្នកខ្លះរហូតដល់ឆ្ងាយរហូតដល់ចេញពីរង្វង់នៃសាសនាឥស្លាមក៏មានដែរចេញពីរង្វង់នៃសាសនាឥស្លាមក៏មានដែរប
ប៉ុន្តែអ្នកខ្លះគ្រាន់តែចេញងាកចេញពីផ្លូវដែលត្រឹមត្រូវប៉ុន្តែនៅក្នុងរង្វង់នៃសាសនាអ៊ីស្លាមនៅឡើយប៉ុន្តែការសម្រេចសេចក្តីការសម្រេចសេចក្តីប៉ុន្តែខុសយើងនិយាយថាខុសត្រូវយើងនិយាយថាត្រូវដដែលប៉ុន្តែការសម្រេចសេចក្តីចុងក្រោយថានរកាឬក៏មិននរកាអល់ឡោះសុបានតាជាអ្នកសម្រេចនិយាយត្រូវបែងចែកឲ្យបានច្បាស់ត្រង់ចំណុចហ្នឹងនិយាយត្រូវបែងចែកឲ្យបានច្បាស់តាមចំណុចអ៊ីនសាឡោះនៅចុងបញ្ចប់នៃសភៅនេះយើងនឹងមាននិយាយលម្អិតបន្ថែមពីរឿងហ្នឹងយើងនឹងមាននិយាយលម្អិតបន្ថែមពីរឿងហ្នឹងបាទពលអ្នកខ្លះនៅពេលដែលយើងនិយាយថាអល់ឡោះជាអ្នកសម្បត្តិសក្តិហើយយើងនិយាយថាអានេះបិទអានេះទូសាយើងគាត់យល់ថាយើងនឹងដាក់ហុកគំឲ្យគេនឹងចូលនរកមែនទេយើងត្រូវបែងចែកឲ្យបានច្បាស់ត្រង់ចំណុចហ្នឹងព្រោះច្បាប់យើងថាប្រការនេះបិទអាប្រការនេះខុសប្រការនេះជារិទ្ធប្រការនេះវងវែងយើងថាអញ្ចឹងគឺដោយការដោយឈរទៅលើផោះតាងឈរទៅលើភាពត្រឹមត្រូវនៃច្បាប់ប៉ុន្តែការសម្រេចសេចក្តីចុងក្រោយគឺអល់ឡោះសុបហានហូវតាឡាប៉ុន្តែអ្វីដែលវង្វេងយើងនៅតែថាជាការវង្វេងអ្វីដែលខុសយើងនៅតែថាយើងនៅតែថាជាការប្រកាសខុសយើងមិនអាចទទួលស្គាល់បានទេឬក៏មិនអាចនៅសង្ស័យតែទេតិចត្រូវដែរទៅអត់មានទេពីព្រោះការពិតមិនអាចមានពីរទេការពិតមិនអាចមានពីអញ្ចឹងយើងត្រឡប់ចូលមកសេចក្តីរឿងរបស់យើងវិញថាវាចាប់លើយើងគឺត្រូវមានអ៊ីម៉ានជាមួយនឹងពួកគាត់ស្របតាមអ្វីដែលអល់ឡោះប្រាប់នៅក្នុងកូរ៉ានស្របតាមអ្វីដែលនប៊ីយើងសឡាឡាបានប្រាប់នៅក្នុងសុណាដែលនេះគឺជាគោលការណ៍ដ៏ច្បាស់លាស់របស់យើងដែលជាអាលីសុណាវលជាម៉ាបើទោះជាគេចោតប្រកាន់យើងយ៉ាងណាក៏ដោយយើងនៅតែដឹងច្បាស់ខ្លួនឯងថាអ្វីដែលយើងប្រកាន់ភ្ជាប់នោះគឺកូរ៉ាននឹងសុណាដូចជាដែរចាំបាច់ឬក៏វាយិបលើយើងត្រូវមានជំនឿថាអត្ថបទដែលពិតនៅក្នុងកូរ៉ាននឹងសុណាបានដែលលិលដែលពិតនៅក្នុងកូរ៉ាននឹងសុណាដែលប្រាប់អំពីដំណឹងផ្សេងផ្សេងអំពីពរមានឬក៏ប្រវត្តិសាស្ត្រពួកគាត់តេតតូននឹងឧត្តមភាពតេតតូននឹងលក្ខណៈពិសេសរបស់ពួកគាត់គឺសឹកតែជារឿងពិតទាំងអស់ចឹងអ្វីដែលអល់ឡោះប្រាប់ក្នុងកូរ៉ានអ្វីដែលនប៊ីប្រាប់ក្នុងសុណាអំពីពួកគាត់ជារឿងអ្វីក៏ដោយជាមុខជីវិតរបស់ពួកគាត់ជាជីវប្រវត្តិរបស់ពួកគាត់ជាដំណើរជីវិតរបស់ពួកគាត់គឺសឹកតែជារឿងពិតយើងអត់អាចសង្ស័យទៅអីតិចមិនមែនទៅឬគ្រាន់តែជាការនិយាយដើម្បីបន្ទន់ចិត្តមនុស្សអត់មានទេគឺដឹងច្បាស់ថានឹងជារឿងពិតដឹងច្បាស់ថាជារឿងពិតប៉ុន្តែក្នុងគោលការណ៍អ៊ីស្លាមមិនអាចនិយាយពាក្យកុហកដើម្បីបន្ទន់ចិត្តមនុស្សបានទេមិនអាចនិយាយកុហកដើម្បីអូសទាញមនុស្សឲ្យមកធ្វើល្អបានទេឃើញទេយើងមិនអាចអូសទាញមនុស្សឲ្យមកធ្វើល្អដោយអំពើអាក្រក់បានទេឃើញទេដូចយើងបើយើងប្រៀបធៀបថាអត់អាចយកទឹកដែលមិនស្អាតទៅលាងរបស់ដែលកខ្វក់បានទេទឹកយើងមិនស្អាតទៅលាងរបស់ដែលកខ្វក់នៅតែកខ្វក់ដដែលយល់ទេដើម្បីលាងរបស់ដែលកខ្វក់បានណាយីស្មានរៀងរបស់លាងរបស់ដែលមិនស្អាតបានយកទឹកដែលស្អាតចឹងដូចនេះយើងមិនអាចអូសទាញមនុស្សឲ្យមកធ្វើអំពើល្អផ្សព្វផ្សាយអំពើល្អដោយទង្វើអាក្រក់បានទេដោយការនិយាយកុហកដោយការនិយាយបោកប្រាស់ដោយការនិយាយបំផ្លើសដោយការនិយាយអ្វីដែលធ្វើឲ្យម៉េចដើម្បីតេទៀងនៅចំណាប់អារម្មណ៍របស់មនុស្សឃើញទេគឺអត់អញ្ចឹងទេឧបមាអ៊ីស្លាមហាមឃាត់ដាច់ខាតហ
ហាមខត់ដាច់ខាតអញ្ចឹងអ្វីដែលអល់ឡោះប្រាប់ក្នុងកូរ៉ាននិងអ្វីដែលណាប៊ីប្រាប់ក្នុងកូរ៉ានថានៅក្នុងសុនណាតេតតូននឹងជីវប្រវត្តិរបស់ពួកគាត់គឺជារឿងដែលពិតហើយមានណាប៊ីខ្លះមានផោះតាបន្សល់ទុករហូតមកដល់ឥឡូវមានណាប៊ីខ្លះមានផោះតាបន្សល់ទុករហូតមកដល់សប្តាហ៍ថ្ងៃនេះបាទនេះអាសំណល់ដែលសល់ពីពួកគាត់មកសំណល់ដែលសល់ពីពួកគាត់មកនៅមានដូចជាដំណឹងដែលបានបញ្ជាក់ថាអល់ឡោះបានយកណាប៊ីអ៊ីប្រាហ៊ីមនិងណាប៊ីមូហាំម៉ាត់ជាអ្នកជំនិតជាសំណប់ចិត្តដែលយើងនិយាយថាសំណប់ចិត្តណាជាអ្នកជំនិតដែលនៅក្នុងភាសាអារ៉ាប់យើងហៅថាខាលីលអ៊ីប្រាហ៊ីមគឺជាខាលីលុលឡោះអញ្ចឹងណាប៊ីអ៊ីប្រាហ៊ីមនិងណាប៊ីយើងមូហាំម៉ាត់សល្លាឡាហ៊ីវ៉ាសាឡាមគឺជាខាលីលអល់ឡោះជាម្ចាស់បានមានបន្ទូលថាវត្តខាដល់ឡោះអ៊ីប្រាហ៊ីមខាលីលាមានន័យថាអល់ឡោះជាម្ចាស់បានចាត់ទុកអ៊ីប្រាហ៊ីមជាអ្នកជំនិតជាអ្នកសំណប់ជាសំណប់ហើយណាប៊ីយើងមូហាំម៉ាត់សល្លាឡាហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថាអ៊ីនណាឡោះតតខាដានីខាលីលានកម៉ាត់តខាដាអ៊ីប្រាហ៊ីមខាលីលារីវ៉ាយ៉ាត់អ៊ីម៉ាមមូស្លីមបានន័យថាពិតប្រាកដណាស់អល់ឡោះបានយករូបខ្ញុំធ្វើជាអ្នកជំនិតបានធ្វើជាសំណប់ចិត្តហ្នឹងដោយតែត្រង់បានយកអ៊ីប្រាហ៊ីមធ្វើជាអ្នកជំនិតដូចគ្នាដែរអញ្ចឹងណាប៊ីអ៊ីប្រាហ៊ីមក៏ជាខាលីលណាប៊ីយើងមូហាំម៉ាត់សល្លាឡាហ៊ីវ៉ាសាឡាមក៏ជាខាលីលជាសំណប់ចិត្តជាអ្នកជំនិតដូចគ្នាជាអ្នកជំនិតដូចគ្នាដូចជាដំណឹងដែលបញ្ជាក់ថាអល់ឡោះបានដូចជាដំណឹងដែលបញ្ជាក់ថាអល់ឡោះបានមានបន្ទូលទៅកាន់ណាប៊ីមូសាដោយផ្ទាល់អញ្ចឹងអល់ឡោះស៊ុបហានតាឡាបានប្រាប់ក្នុងកូរ៉ានថាគាត់និយាយឬក៏យើងថាគាត់មានបន្ទូលទៅកាន់មូសាដោយផ្ទាល់បែរណាប៊ីមូសាស្ដាប់ឮនិយាយតជាមួយនឹងអល់ឡោះស៊ុបហានហូវតាប៉ុន្តែក្នុងលក្ខណៈបែបណាគ្មាននរណាម្នាក់ដឹងទេក្នុងលក្ខណៈបែបណាអត់មាននរណាម្នាក់ដឹងទេយើងដឹងថាអ្វីដែលជាលក្ខណៈរបស់អល់ឡោះជាម្ចាស់គ្មានអ្វីមួយដែលអាចប្រដូចបានទេគ្មានអ្វីមួយដែលអាចប្រដូចបានទេគ្មានអ្វីដែលអាចប្រដូចបានទេប៉ុន្តែយើងដឹងថាអល់ឡោះនិយាយពិតប្រកបមែននិយាយពិតប្រកបហើយណាប៊ីមូសាស្ដាប់ឮហើយណាប៊ីមូសាស្ដាប់ឮអល់ឡោះស៊ុបហានតាបានមានបន្ទូលថាវកលមអល់ឡោះមូសាតក្លីមាមានន័យថាហើយអល់ឡោះបានមានបន្ទូលជាមួយនឹងមូសាដោយផ្ទាល់បាទនេះអត់មានវ៉ាហីទេណាប៊ីផ្សេងផ្សេងរ៉ាសូលផ្សេងផ្សេងនៅពេលដែលអល់ឡោះចង់និយាយប្រាប់រឿងអ្វីមួយក៏ផ្ដល់វ៉ាហីមកតាមរយៈជីប្រាអ៊ីលហ៎តាមរយៈជីប្រាអ៊ីលប៉ុន្តែណាប៊ីមូសាមានតាមរយៈជីប្រាអ៊ីលផងមានដោយផ្ទាល់ផងមានដោយផ្ទាល់ផងអត់ច្បាស់មានអ្នកនាំសារទេអត់ច្បាស់មានអ្នកនាំសារទេដូចជាដំណឹងដែលបញ្ជាក់អំពីការរៀបចំរបស់អល់ឡោះសម្រាប់ណាប៊ីដាវូដគឺបានឲ្យភ្នំនិងសត្វបាក់សាបាសៃសោតស្វះតាមពេលគាត់សោតស្វះទីណាប៊ីដាវូដអល់ឡោះសុបានតាឡាបានលើកដំកើងគាត់ដោយឲ្យភ្នំហើយនិងសត្វបាក់សាបាសៃនៅពេលដែលឮគាត់សោតតស្វះសុបហានអល់ឡោះសុបហានអល់ឡោះចឹងភ្នំក៏សោតតាមសត្វបាក់សៃនឹងក៏សោតតាមអូស្មានលើកដំកើងដោយណាប៊ីដោយអល់ឡោះលើកដំកើងណាប៊ីសូឡៃម៉ានចេះភាសាសត្វគាត់និយាយយល់គ្នាជាមួយនឹងសត្វនិយាយយល់គ្នាជាមួយនឹងយិនឃើញទេយ៉ាដែលណាប៊ីផ្សេងផ្សេងទៀតអត់មានអ្នកណាដែលមានលក្ខណៈពិសេសដូចចឹងទេអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាវ៉ាសខរណាម៉ាដាវូដលជីបាលយុសបិះណាវ៉ាតៃរ
វគុណណាហ្វាអ៊ីលីនមានន័យថារួចហើយយើងបានធ្វើឲ្យភ្នំនិងហ្វូងសត្វស្លាប់ជាច្រើនលើកដំកើងសរសើរបានន័យថាសូតស្មៀះរួមជាមួយនឹងដាវូតឯណាពីដាវូតសូតស្មៀះជាមួយនឹងនាប៊ីដាវូតអាឡៃសាឡាមហើយយើងគឺជាអ្នកធ្វើរឿងទាំងនេះបានន័យថាគឺអល់ឡោះស្នាតាឡាជាអ្នកធ្វើរឿងទាំងនឹងមិនមែនជាភាពអស្ចារ្យជាមួយរបស់នាប៊ីដាវូតដោយដែលយើងរៀបរាប់ពីម្សិលមិញថាអ្វីដែលបណ្ដានាប៊ីនិងរ៉ាសូលទាំងអស់មានដឹងពីរឿងអាចកំបាំងឬខ្លាំងពូកែគឺសត្វតែជាការប្រទានមកអំពីអល់ឡោះជាម្ចាស់សត្វតែជាការប្រទានមកអំពីអល់ឡោះជាម្ចាស់គាត់មិនមានលក្ខណៈណាមួយបញ្ជាក់ថាជាម្ចាស់ឬក៏ជាអ្នកដែលយើងត្រូវគោរពផ្សេងពីអល់ឡោះដែរដូចជាដំណឹងចុះយើងនឹងនិយាយពីព័ត៌មានផ្សេងផ្សេងទៀតដូចជាដំណឹងដែលបញ្ជាក់អំពីការបន្ទន់ដៃសម្រាប់នាប៊ីដាវូតផងដែរជានាប៊ីដាវូតអល់ឡោះសុនតាឡាឲ្យគាត់ចេះបច្ចេកទេសតើតូននឹងដៃដៃសម្រាប់គាត់នឹងចង់ធ្វើចេញជាម៉ូតអីក៏បានដែរគឺមានលក្ខណៈទុនសម្រាប់គាត់មកក្នុងខណៈដែលសម័យនាប៊ីដាវូតមានតាន់មានបច្ចេកទេសទំនើបឯណាដូចឥឡូវឥឡូវបច្ចេកទេសទាំងអស់គេឆ្នៃគេអីគេមានពុំគេមានអីចាក់ដៃនឹងឲ្យទៅជារូបរាងអីក៏បានដែរប៉ុន្តែនាប៊ីដាវូតគាត់ធ្វើតាំងពីអត់តាន់មានបច្ចេកវិទ្យាទំនើបឃើញទេអាចធ្វើជាអាវក្រោះអាវក្រោះដៃទាំងមូលគាត់មកឆ្នៃធ្វើជាអាវក្រោះដែលអាចពាក់បានដោយអាវចឹងការពីឃើញទេអល់ឡោះស៊ុបហានវតាឡាបានមានបន្ទូលថាវ៉ាឡកតអាតៃណាដាវូដមិនណាហ្វឌឡាយ៉ាជីបាលូអូវីប៊ីម៉ាហូវ៉ាតៃរវ៉ាអលណ្ណាលហុលហាឌីបមានន័យថាហើយជាការពិតណាស់យើងបានផ្ដល់ឲ្យដាវូដនៅការប្រោះប្រទានមួយពីយើងបានអល់ឡោះស៊ុបហានវតាឡាបានប្រទានឲ្យទៅនាប៊ីដាវូតការប្រទានដល់ឡោះឲ្យនឹងស្អីគេហើយយើងបានមានបន្ទូលថាឲ្យភ្នំនិងបាក់សៃទាំងឡាយចូលពួកឯងទាំងអស់គ្នាសរសើរលើកដំកើងយើងជាមួយនឹងដាវូតអាមិញណាដែលឲ្យភ្នំហើយនឹងសັດស្លាប់សັດបាក់សៃផ្សេងផ្សេងហ្នឹងសូតេសវាជាមួយនឹងនាប៊ីដាវូតហើយយើងបានធ្វើឲ្យដាច់ទុនសម្រាប់គាត់ធ្វើឲ្យដាច់នឹងទុនមានលក្ខណៈទុនហ្នឹងថាគាត់ចង់ធ្វើឲ្យទៅឆ្នៃទៅជារូបរាងយ៉ាងម៉េចគឺគាត់អាចធ្វើបានគឺគាត់អាចធ្វើបានបានគាត់មានឆែកគេហ្នឹងសិប្បកម្មគេស្អីសិប្បកម្មបច្ចេកទេសបច្ចេកទេសខាងគ្រឿងសិប្បកម្មខាងដៃខាងអីហ្នឹងគាត់មានបច្ចេកទេសដែរដូចគ្នាដែរដំណឹងដែលបញ្ជាក់អំពីការរៀបចំរបស់អល់ឡោះសម្រាប់នាប៊ីសូឡៃម៉ានគឺបានឲ្យខ្ចូលធ្វើដំណើរតាមបញ្ជារបស់គាត់គាត់អាចប្រើខ្ចូលបានខ្ចូលបក់ខ្លាំងបក់ខ្សោយខ្ចូលបញ្ជាទៅបំផ្លាញកន្លែងនេះទៅបំផ្លាញកន្លែងនោះគឺជាតបរបស់នាប៊ីសូឡៃម៉ានអញ្ចឹងកងតបរបស់នាប៊ីសូឡៃមានតាំងពីខ្ចូលមានតាំងពីយិនមានតាំងពីសត្វស្លាប់មានតាំងពីសពគ្រប់បែបយ៉ាងទាំងអស់អល់ឡោះបានមានបន្ទូលថាវ៉ាលីសូឡៃម៉ានរីហាគូឌូវាឆាហូរុឆារុនورواحها شهر وارسلنا له عين القطر ومن الجن من يعمل بين يديه باذن ربه មានន័យថាហើយយើងបានធ្វើឲ្យខ្ចោលស្ដាប់បង្គាប់សូឡៃម៉ានគឺការចេញអំណាចរបស់វាជាមួយគេនឹងមួយព្រឹកស្មើនឹងរយៈពេលធ្វើដំណើរធម្មតាមួយខែមកវឹកទៅស្មើនឹងរយៈពេលធ្វើដំណើរមួយខែចុងកាលអល់ឡោះអាឡាំអាចគាត់អាចថាជីខ្ចោលជីពពកជីអីអានឹងជារឿងមួយដែល
អល់ឡោះអាឡាំគាត់ថាអល់ឡោះបានបញ្ជាក់ប្រាប់ថាអាចប្រើខ្យល់បានអាចប្រើខ្យល់បានការចេញដំណើរមួយព្រឹកស្មើនឹងរយៈពេលធ្វើដំណើរធម្មតាមួយខែហើយការចេញដំណើររបស់វាមួយល្ងាចស្មើនឹងរយៈពេលធ្វើដំណើរមួយខែដូចគ្នាដែរហើយយើងបានធ្វើឲ្យលោហៈធាតុរលាយសម្រាប់គេបានន័យថាដូចយើងនិយាយមិញថាគាត់អាចធ្វើបច្ចេកទេសទៅជារូបស្អីឬក៏ទៅជាលក្ខណៈយ៉ាងម៉េចគឺគាត់មានបច្ចេកទេសពិសេសដាក់មានឯណាអាចមានបច្ចេកទេសទេការសម័យកាលនោះក្នុងខណៈដែលអត់ទាន់បច្ចេកមានបច្ចេកវិទ្យាទំនើបចង់ស្អីអត់មានទេហើយក្នុងចំណោមពួកយិនជឿគាត់បានប្រើយិនមានអ្នកខ្លះធ្វើការចំពោះមុខគេបានចំពោះមុខនប៊ីសុឡៃម៉ានហ្នឹងតាមបញ្ជារបស់ម្ចាស់បានតាមបញ្ជារបស់អល់ឡោះស៊ូបានូតាបានន័យថាដោយអល់ឡោះអនុញ្ញាតដោយការអនុញ្ញាតអំពីអល់ឡោះជាម្ចាស់យិននឹងបានធ្វើការបម្រើការឲ្យនប៊ីសុឡៃម៉ានអាឡៃហ៊ីសសាឡាមនប៊ីសុឡៃម៉ានអាឡៃហ៊ីសសាឡាមដូចជាដំណឹងដែលបញ្ជាក់ប្រាប់ដែលបញ្ជាក់ថាអល់ឡោះបានបង្រៀនដល់នប៊ីសុឡៃម៉ាននៅភាសាសត្វដូចយើងនិយាយមិញបង្រៀននៅភាសាសត្វអល់ឡោះបានមានបន្ទូលថាវ៉ាវ៉ារីសាសុឡៃម៉ានូដាវូដវ៉ាកាលាយ៉ាអៃយូហាត់ណាសអ៊ុលលីមណាមន្តិកតៃរវ៉ាអ៊ូទីណាមីនគុលលីឆៃមានន័យថាក្រោយមកសុឡៃម៉ានបានទទួលមរតកមរតកពីដាវូដពីនប៊ីសុឡៃម៉ានកូនរបស់នប៊ីដាវូដកូនរបស់នប៊ីដាវូដជាងគាត់បានទទួលមរតកពីនប៊ីដាវូដទឹកមរតកដែលនប៊ីសុឡៃម៉ានទទួលបានពីនប៊ីដាវូដមិនមែនជាទ្រព្យសម្បត្តិមិនមែនជាអំណាចមិនមែនជាអីទេគឺនប៊ីភាពជានប៊ីនិងរ៉ាសូលទៅបានទទួលមរតកអំពីតោះមកគាត់បាននិយាយថាហើយគាត់បានពោលថាឲ្យមនុស្សលោកគេបានបង្រៀនយើងឲ្យចេះភាសាសត្វបាននិយាយថាអល់ឡោះបានបង្រៀនគាត់ឲ្យចេះភាសាសត្វនឹងបានផ្ដល់ឲ្យយើងនៅអវ័យវ័យគ្រប់បែបយ៉ាងហើយនឹងបានប្រទានឲ្យសពគ្រប់បែបយ៉ាងស្អីក៏មានដែរនប៊ីសុឡៃម៉ានហ្នឹងអ្នកដែលមានជាងគេអ្នកដែលខ្លាំងជាងគេអ្នកដែលជាស្ដេចតែអាចប្រើតាំងពីយិនប្រើតាំងពីសពគ្រប់បែបយ៉ាងគឺនប៊ីសុឡៃម៉ានគឺនប៊ីសុឡៃម៉ានជាមួយគ្នានោះដែរចាំបាច់ត្រូវមានជំនឿជាលក្ខណៈលម្អិតផងដែរចំពោះរឿងរ៉ាវដែលអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីររបស់ទ្រង់រវាងបណ្ដារ៉ាសូលជាមួយនឹងប្រជាជាតិរបស់ពួកគាត់បានន័យថាអ្វីដែលកើតឡើងរវាងរ៉ាសូលនិងអ៊ូម៉ាត់គាត់ដូចជាអ្វីដែលយើងបានរៀនជាមួយនឹងអំពីនប៊ីមូសាអ្វីដែលកើតឡើងជាមួយនឹងមនុស្សអ៊ីស្រាអែលនប៊ីមូសាកើតឡើងជាមួយនឹងហ្វីរ៉ាអូនហើយនឹងផ្សេងផ្សេងទៀតដែលយើងធ្លាប់បានដែលយើងធ្លាប់បានរៀនក្នុងនោះមានដូចជាការប្រឆាំងតបតតបប្រឆាំងតបតរបស់អ៊ូម៉ាត់របស់នប៊ីមួយមួយហ្នឹងដូចជាការប្រឆាំងតបតរបស់ហ្វីរ៉ាអូនជាមួយនឹងនប៊ីមូសាអាឡៃសាឡាមហើយអល់ឡោះបានជួយដល់បណ្ដារ៉ាសូលរបស់ទ្រង់និងក្រុមមនុស្សដែលដើរតាមពួកគាត់បានក្រុមមនុស្សដែលមានអ៊ីម៉ានជាមួយនឹងបណ្ដានប៊ីនិងរ៉ាសូលនោះដូចជាអ្វីដែលបានកាត់ឡើងរវាងនប៊ីមូសានិងហ្វីរ៉ាអូនហើយយើងរៀបរាប់មិញនប៊ីអ៊ីប្រាហ៊ីមជាមួយនឹងក្រុមប្រជាជាតិរបស់គាត់ជានប៊ីអ៊ីប្រាហ៊ីមជាមួយនឹងក្រុមរបស់គាត់ដែលយើងបានរៀបរាប់ធ្លាប់បានរៀននៅថ្ងៃសៅរ៍ឬថ្ងៃអាទិត្យហើយនៅមានរឿងរ៉ាវដែលបានកើតឡើងរវាងនប៊ីនោះកើតឡើងជាមួយនឹងអ៊ូម៉ាត់របស់គាត់ដែលកសាងជាសំពៅកសាងជាអីហោហែចឹងតែដែលយើងធ្លាប់បានដឹងតើមកមាននប៊ីហូតមាននប៊ីសាឡេះមាននប៊ីស៊ូអេបមាននប៊ីលូតជាមួយនឹងក្រុមប្រជាជាតិរបស់ពួកគាត់ផ្សេងផ្សេងដែរអានេះយើងគ្រាន់តែនិយាយពីប្រវត្តិនប៊ីទ្រុទ្រុប៉ុន្តែអ្វីដែលលម្អិតគឺដូចតែមានបញ្ជាក់នៅក្នុងគម្ពីរ
កុរអានដោយដែលមានបញ្ជាក់នៅក្នុងគម្ពីរកុរអានដូច្នេះដែររឿងរ៉ាវរបស់នាប៊ីយូស៊ុហ្វរឿងរ៉ាវរបស់នាប៊ីយូស៊ុហ្វនេះអល់ឡោះស៊ុបហានតាអាឡាបានរៀបរាប់មួយសូរ៉ោះតែម្ដងតកតទៅនឹងរឿងនាប៊ីយូស៊ុហ្វសពដែលយើងមានឈ្មោះថាសូរ៉ោះយូស៊ុហ្វសូរ៉ោះយូស៊ុហ្វចំណងនាប៊ីទាំងអស់មានតែនាប៊ីយូស៊ុហ្វមួយទេដែលអល់ឡោះនិយាយប្រាប់មួយសូរ៉ោះនឹងពេញតែម្ដងពីដំណើរសាច់រឿងរបស់គាត់ពីដើមរហូតដល់ចប់និងបងប្អូនរបស់គាត់ជាមួយនឹងពលរដ្ឋអេស៊ីបរឿងរ៉ាវរបស់នាប៊ីយូនុសជាមួយនឹងប្រជាជាតិឬក៏អ៊ូម៉ាត់របស់គាត់ព្រមទាំងត្រូវមានជំនឿនឹងរាល់ដំណឹងទាំងអស់ដែលមានបញ្ជាក់ក្នុងគម្ពីរកុរអាននៅរឿងរ៉ាវរបស់បណ្ដានាប៊ីនិងបណ្ដារ៉ាសូលទាំងអស់បើយើងជឿទាំងអស់និយាយឲ្យគេថាជឿទាំងអស់អ្វីដែលអល់ឡោះប្រាប់និងអ្វីដែលនាប៊ីសុលសាបានប្រាប់ដូច្នោះដែររឿងរ៉ាវដែលមានបញ្ជាក់ក្នុងសុណាស់ក៏ត្រូវមានជំនឿចំពោះរឿងរ៉ាវទាំងនោះដែរដោយជំនឿជាលក្ខណៈលម្អិតដូចគ្នាតាមអ្វីដែលមានបញ្ជាក់ច្បាស់លាស់ក្នុងអត្ថបទពិតនិងត្រឹមត្រូវដូចយើងបញ្ជាក់ច្បាស់ថាតើតោងនឹងកូរ៉ានគឺយើងដឹងច្បាស់ហើយថាជាសត្វតែជារឿងពិតសត្វតែត្រឹមត្រូវប៉ុន្តែនៅក្នុងសុណាស់យើងត្រូវឲ្យប្រកាសថាជាហាឌីសដែលត្រឹមត្រូវជាហាឌីសដែលពិតជាវាហាឌីសដែលคล้ายคล้ายជាវាហាឌីសคล้ายคล้ายដែលយើងថាហាឌីសម៉ៅឌូហាឌីសដែលគេប្រឌិតឡើងមិនមែនជាពាក្យសម្ដីរបស់ណាប៊ីទេប៉ុន្តែគេប្រឌិតឡើងហើយគេថាជាសម្ដីរបស់ណាប៊ីហ្នឹងហៅថាហាឌីសម៉ៅឌូហ្នឹងហៅថាហាឌីសម៉ៅឌូពួកអ្នកខ្លះនៅពេលដែលយើងនិយាយថាហាឌីសម៉ៅឌូហាឌីសកុហកក៏តែណាប៊ីនិយាយកុហកយល់ទេតែមិនមែនហាឌីសណាប៊ីនិយាយកុហកទេហាឌីសហ្នឹងយើងឲ្យឈ្មោះថាហាឌីសដែលគេកុហកគេប្រឌិតឡើងថាជាសម្ដីរបស់ណាប៊ីប៉ុន្តែមិនមែនជាសម្ដីរបស់ណាប៊ីទេអញ្ចឹងបានយើងហៅថាហាឌីសកុហកយល់ទេយើងត្រូវដឹងឲ្យច្បាស់ហ្នឹងពួកលិនធ្លាប់ជួបផ្ទាល់នៅពេលដែលលិននិយាយប្រាប់គាត់ថាហាឌីសម៉ៅឌូគឺជាហាឌីសដែលកុហកហាឌីសដែលគេប្រឌិតឡើងហាឌីសដែលគេអីខាងណាប៊ីនិយាយកុហកហ៎គាត់ធ្លាប់តវ៉ាអញ្ចឹងអញ្ចឹងមិនមែនហាឌីសអាមិនមែនណាប៊ីគាត់និយាយកុហកទេប៉ុន្តែហាឌីសហ្នឹងមិនមែនជាសម្ដីរបស់ណាប៊ីទេមិនមែនជាពាក្យពេចន៍ដែលណាប៊ីបាននិយាយទេប៉ុន្តែត្រូវបានគេប្រឌិតឡើងត្រូវបានគេបង្កើតឡើងហើយគេនិយាយកុហកថានឹងជាសម្ដីរបស់ណាប៊ីអានឹងហៅថាហាឌីសម៉ៅឌូហាឌីសម៉ៅឌូគំថាឡើយច្បាប់របស់អល់ឡោះឬក៏សម្ដីរបស់ណាប៊ីសម្ប័យតែយើងនៅពេលដែលយើងមិនបាននិយាយហើយគេយកទៅដើរថាយើងនិយាយក៏យើងខឹងដែរឃើញទេប្រឹងប្រាឥឡូវអូអាហ្នឹងគឺតកតោនឹងអ៊ូឡាម៉ាគាត់អ្នកសិក្សាអ៊ូឡាម៉ាគាត់បានវិភាគឲ្យយើងដឹងពឹងផ្អែកទៅលើការស្រាវជ្រាវរបស់អ៊ូឡាម៉ាមនុស្សយើងធម្មតាគឺมันអាចมันតន់មានណាមានកម្រិតអាចវាតម្លៃថាអាឌីសណាមួយសេះមិនសេះទេប៉ុន្តែអ្វីដែលយើងនិយាយមានតម្លៃដូចទូនទួនរបស់យើងដែលគាត់និយាយថាហាឌីសនេះសេះហាឌីសនេះមិនសេះទេគឺដោយការវាតម្លៃរបស់អ៊ូឡាម៉ាគាត់គ្រាន់តែប៉ុននំពាក្យសម្ដីរបស់អ៊ូឡាម៉ាមកបញ្ជាក់ប្រាប់ថាហាឌីសនឹងសេះហាឌីសនេះម៉ៅឌូហាឌីសនេះដាអ៊ីហ្វប៉ុណ្ណឹងប៉ុន្តែមិនមែនជាការវាតម្លៃរបស់គាត់ទេគឺជាការពំនាំនៅពាក្យពេចន៍របស់អ៊ូឡាម៉ាឃើញទេគឺជាការពំនាំនៅពាក្យពេចន៍របស់អ៊ូឡាម៉ា
ដែលអ៊ុលម៉ាគាត់បានសិក្សារួចហើយគាត់បានដឹងច្បាស់ថាហាឌីសមួយនេះគឺជាហាឌីសដែលគេប្រឌិតឡើងតែនេះជាងមានអ៊ុលម៉ាជាច្រើនដែលគាត់បានសរសេរទៅទៅនឹងហាឌីសដែលគេប្រឌិតឡើងដូចជាអ៊ីម៉ាំសយូទីគាត់បានសរសេរគីតាបនឹងមួយអ៊ីម៉ាំសាខាវីក៏បានសរសេរគីតាបមួយសូម្បីតែអ៊ីម៉ាំអ៊ីប្នុយ៉ៅស៊ីសម័យដើមក៏គាត់បានសរសេរគីតាបទៅទៅនឹងគាត់ចងក្រងតែហាឌីសដែលគេប្រឌិតឡើងតែមិនមែនជាសម្ដីបនអាប៊ីគាត់ឲ្យឈ្មោះគីតាបគាត់ថាអាល់ម៉ៅឌូអាតហាឌីសដែលគេប្រឌិតឡើងចឹងយើងដឹងថាយ៉ាងម៉េចគឺតាមរយៈការសិក្សាស្រាវជ្រាវតាមរយៈការសិក្សាស្រាវជ្រាវរបស់អ៊ូឡាម៉ាធំធំអ៊ូឡាម៉ាកំពូលកំពូលអ៊ូឡាម៉ាកំពូលកំពូលចឹងមកដល់ពេលនេះហ្នឹងហាឌីសទាំងអស់ការសិក្សាទាំងអស់ត្រូវបានវិតម្លៃរួចហើយត្រូវបានវិតម្លៃរួចហើយនៅតែយើងទេដែលថាមិនតន់ដឹងចឹងហាឌីសនេះខ្សោយហាឌីសនេះអន់ហាឌីសនេះសោះហេះមិនសោះហេះអ៊ូឡាម៉ាបានវិតម្លៃរួចហើយអ៊ូឡាម៉ាបានវិតម្លៃរួចហើយអញ្ចឹងយើងដែលនិយាយប្រាប់ថាហាឌីសនេះខ្សោយហាឌីសនេះយ៉ាងម៉េចនោះគឺជាការវិតម្លៃរបស់អ៊ូឡាម៉ាគឺជាការវិតម្លៃរបស់អ៊ូឡាម៉ាដល់មកហើយយ៉ាអញ្ចឹងយើងថ្ងៃនេះយើងស្រេចត្រឹមនេះសិនចុះអ៊ីនសាអល់ឡោះសប្តាហ៍ក្រោយយើងនឹងបន្តទៅទៀតតទៅនឹងកតបកិច្ចរបស់យើងទាំងអស់គ្នាដែលយើងត្រូវបំពេញចំពោះរ៉ាសូលអញ្ចឹងបន្តពីយើងទទួលស្គាល់ថាពួកគាត់ជារ៉ាសូលតែយើងមានកតបកិច្ចអីខ្លះត្រូវបំពេញអញ្ចឹងយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយទៀតអ៊ីនសាអល់ឡោះអាឡោះសល្លឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉អាឡាអាលីហ៊ីវ៉សាប៊ីអិចម៉ាអ៊ីនសុបហានកឡោហ៊ុមបិហ្មឌីកវ៉ាស្ហាដូអ៊ីឡាហ៊ីឡា